ចាថ្ងៃនេះណាត់គ្នាជាមួយប៉ាក្មេកម៉ែក្មេកហើយនិងប្អូនថ្លៃក្មួយក្មួយកូនកូននាំគ្នាទៅដើរលេងលក្ខណៈបែបឡើងភ្នំអញ្ចឹងណាបងប្អូនហើយមើលទេសភាពពីចម្ងាយបងប្អូនគឺថាស្អាតខ្លាំងមែនតើហ្មងហើយមួយទៀតនេះខ្ញុំមកដល់ឃើញឡានច្រើននេះខ្ញុំស្មានថាកន្លែងហ្នឹងតើកន្លែងឡានតែក៏ប៉ិតមែនក្នុងហ្នឹងកន្លែងហ្នឹងឡានច្រើនហ្នឹងគឺដោយសារតាគេជាប់ពាក្យហើយបន្ទាប់មកទៀតពួកខ្ញុំធ្វើដំណើរមកដល់ហើយបងប្អូនមកដល់កន្លែងដែលឡើងនេះអាឥឡូវពួកខ្ញុំធ្វើដំណើរមកដល់កន្លែងឡើងហើយនេះគឺមាត់ច្រកចូលហ្នឹងទុកឡានផ្ញើឡាននៅកន្លែងខាងក្រោមហ្នឹងហើយក៏ឡើងតាមផ្លូវហ្នឹងអញ្ចឹងណាបងប្អូនប៉ុន្តែខ្ញុំអត់ដែរមកកន្លែងហ្នឹងលើកទី1តែចំពោះខាងប៉ាក្មេកហើយនៅខាងប្តីខ្ញុំហ្នឹងគាត់ធ្លាប់មកអញ្ចឹងណាតែខ្ញុំមិនដឹងថាគាត់មកឆ្នាំណាទេហើយពេលឡើងមកហ្នឹងមនុស្សច្រើនដែរហ្នឹងខាងក្រៅចាពេលឡើងមកដល់លើឃើញអាតកើជើង100នេះឡើងធំហើយក៏ឆ្លៀតថតបន្តិចទៅពេលមកលើកនេះមិនដឹងថាមកសាកថ្មជីវិតឬក៏មកបដអើមិនយ៉ាងនេះបងប្អូនព្រោះអីភ្នំនឹងខ្ពស់ខ្ពស់ហើយដើរដើរឡើងអញ្ចឹងណាដែលបើសម្រាប់ក្មេងៗអត់អីទេតែថែមប៉ាម៉ែក្មេងខ្ញុំពីរនាក់ទៀតអញ្ចឹងគាត់នឹងចាស់ដែរចិត្តជាងហើយឡើងឡើងឡើងហត់សម្រាប់អង្គុយសិនហើយមកដល់កន្លែងនេះគឺមកដល់កន្លែងគេថតរូបហើយហើយទេសភាពកន្លែងហ្នឹងគឺស្អាតខ្លាំងមែនតើហ្មងកន្លែងនេះចាប់ផ្ដើមមើលឃើញទេសភាពស្អាតប្រាបដាហើយហើយកន្លែងហ្នឹងក៏រៀងត្រជាក់ដែរប៉ុន្តែកន្លែងខ្លះក្តៅកន្លែងខ្លះត្រជាក់បងប្អូនវាពេលឡើងមកដល់កន្លែងចាបងប្អូនទៅមកដល់ដំណាក់កាលនេះហើយមិនថាក្តៅមិនថាត្រជាក់ទេសំខាន់ឡើងត្រូវទៅទៅដល់គោលដៅរបស់យើងបងប្អូន ពួកអីគោលដៅរបស់យើងគឺឡើងមកឡើងភ្នំអញ្ចឹងត្រៀមចិត្តត្រៀមកាយរួចរាល់ហើយពាក្យថាឡើងភ្នំគឺវាអត់ស្រួលដូចយើងជិះឡានឡើងភ្នំទេអញ្ចឹងក៏សម្រេចថាអត់អីទេតស៊ូឡើងទៅដល់លើពួកអីបើសិនជាអត់ឡើងទៅដល់លើទេគឺអត់មានបាយញ៉ាំអញ្ចឹងណាហើយទីបំផុតពួកខ្ញុំឡើងមកដល់កញ្ចុះខាងលើហើយបងប្អូនឡើងមកដល់លើភ្នំណាពេលឡើងមកដល់ហ្នឹងឃើញមានម៉ូតូមានឡានខ្ញុំគាត់តែខ្ញុំចិត្តតែអញ្ចឹងមានផ្លូវដែលអាចធ្វើឲ្យម៉ូតូហើយឡានហ្នឹងបើកបានអញ្ចឹងដល់ពេលហើយប្តីខ្ញុំគាត់ថាគាត់ខានមកយូរហើយទៅអញ្ចឹងអត់ដឹងថាមានផ្លូវឡើងមកតាមណាទេខំនោះឡើងមកឡើងលើចង់លៀនតាតាមនេះតាមចរាអីមួយទៀតញមានចាស់ចាស់ដែរអញ្ចឹងទៅគាត់ទាំងពិបាកអញ្ចឹងអីដល់ពេលហើយម៉ែក្មេកខ្ញុំគាត់ថាចេះថ្ងៃក្រោយមកទៀតកូនថ្ងៃក្រោយយើងបើកឡានឡើងលើភ្នំហ្មងបាច់ដើរទៀតទេហើយមើលទេសភាពបងប្អូនទេសភាពនៅនេះគឺថាអូយសស្អាតខ្លាំងហើយត្រជាក់អាខ្យល់ធម្មជាតិមកចាចង់និយាយថាចាទេសភាពគឺថាស្អាតខ្លាំងមែនតើហ្មងស្អាតទៅមើលនឹងទូរស័ព្ទហ្នឹងថាស្អាតតែបើនៅខាងក្រៅទៀតអូយនិយាយពីថាដូចឋានសួគ៌ក្រៅមេអញ្ចឹងអូយនិយាយពីថាស្អាតស្អាតខ្លាំងមែនតើហ្មងបងប្អូនបើសិនមានឱកាសទៅលេងម្ដងទៅបងប្អូននៅភ្នំជីសូអូយនិយាយថាទេសភាពស្អាតខ្លាំងណាស់ខ្ញុំតាទៅហើយចង់ទៅទៀតទេដោយសារទេសភាពស្អាតចឹងណាណែហើយខ្ញុំញ៉ាំបាយរួចហើយបងប្អូនញ៉ាំបាយរួចហើយហើយបន្ទាប់មកក៏បន្តដំណើរមកទៀតមកមើលភ្នំអើមកមើលប្រាសាទខ្ញុំអត់ស្គាល់ឈ្មោះថាប្រាសាទហ្នឹងនៅនឹងឈ្មោះអីចឹងណាហើយមើលទេសភាពខាងខាងនេះបងប្អូននិយាយពីថាអូយសឹងថាវាទៅពិបាកពីពណ៌ទៅនេះបងប្អូនដោយសារតើវាស្អាតខ្លាំងហ្មងហើយនៅនេះក៏មានគេមកថត pre wedding ដែរអេដូចជាគេថតការហ្នឹងឯងថតការគេថតតាំងថតអីចឹងណាខ្ញុំឃើញមានគេផាត់អគេផាត់គេស្លៀកពាក់បែបតុបតែងបែបកូនកំងកូនកន្លោះចឹងណាហើយមើលអ្នកអង្គយហ្នឹងក៏ស្តៀងទៅស្តៀងប្រាសាទតាទាស្រីមិនហ្នឹងអ្នកទៅស្អាតណាស់អង្គរនៅនេះស្អាតហើយមនុស្សក៏ឆ្លាតដែរបងប្អូនបងប្អូនមើលទៅទេសភាពណាអូយហើយកន្លែងនេះគឺផ្លូវចុះអាចចុះបានអាចឡើងអាចចុះបានប៉ុន្តែខ្ពស់បងប្អូនអូយមិនទៀបពេលខ្ពស់ខ្លាំងមែនតើហ្មងហើយនិយាយពីថាអូនមកដល់អាខ្យល់ចាបងប្អូនមកដល់កន្លែងនេះប៉ាក្មេកខ្ញុំហ្នឹងក៏ចង់ជិះសេះចឹងណាហើយគាត់ក៏ជួលសេះគេជិះចឹងណាបងប្អូនហើយថតលេចឹងទៅគាត់ក្លាហានគាត់ហ៊ានជិះសេះបងប្អូនហើយកូនខ្ញុំក៏ឃើញគាត់យំចង់ជិះដែរតែអត់អាចជិះបានទេព្រោះអីសេះមែនតែនមិនមែនសេះចូលទេអាចរត់អាចផ្អើចឹងណាហើយបន្ទាប់មកទៀតពួកខ្ញុំដើរខាងក្រោយនេះដើរលក្ខណៈថាដើរខាងខាងអត់តន់ចូលក្នុងទេដើរមើលទៅខាងខាងទេអត់តន់ចូលខាងក្នុងទេហើយឥឡូវសុខចិត្តដើរវងពីខាងក្រោយមកមកជុំមកមកចូលមកខាងក្នុងវិញអត់ដឹងមិនទេដើរចឹងវិញដើរខុសគេខុសឯងហើយបន្ទាប់ទៀតបងប្អូនចូលមកខាងក្នុងគឺថាស្អាតតែបងប្អូនស្អាតមែនតើហ្មងទៅនៅនេះប្លង់ខ្លះស្តៀងស្តៀងនឹងប្រទេសស្រី ប្លង់ខ្លះទៀតស្តៀងបើប្រាសាទអង្គរវត្តខ្លះខ្លះអញ្ចឹងណាវាអត់ដូចទាំងអស់ហើយប៉ុន្តែគ្រាន់ថាវាស្តៀងស្តៀងអញ្ចឹងណាស៊ីសងលើអ្នកថតគាត់ចេះថតទៅថតឃើញចានៅកន្លែងនេះបើសិនជាអ្នកដែលគាត់បកការថតណាគាត់ថតទៅឃើញស្អាតហើយខ្ញុំនិយាយមែនចំពោះខ្ញុំវិញខ្ញុំអត់សូវបកការថតទេប៉ុន្តែចូលចិត្តថតដល់ពេលអញ្ចឹងហើយព្យាយាមរៀនថតឲ្យស្អាតដែរតែវានៅតែអត់ស្អាតអញ្ចឹងណាអញ្ចឹងសូមអធ្យាស្រ័យបងប្អូនចំពោះវីដេអូខ្លះរៀងវិលមុខតិច ដោយសារតាខ្ញុំអត់សូវចេះថតទេប៉ុន្តែនៅពេលតដើរលេងចូលចិត្តថតវីដេអូផុសអញ្ចឹងណាហើយនិយាយពីប្រាសាទយ៉ាងវិញគឺថាស្អាតណាបងប្អូនខ្ញុំអត់ស្គាល់ឈ្មោះទេថាប្រាសាទហ្នឹងឈ្មោះអីគ្រាន់តែដឹងថាចាប្រាសាទហ្នឹងគឺនៅភ្នំជីសូបងប្អូននៅភ្នំជីសូហើយពួកខ្ញុំមកលេងហ្នឹងក៏គ្នាតាមមួយអ្នកដែរអត់ច្រើនទេប្រហែលជា10នាក់អញ្ចឹងណាហើយនៅខាងក្នុងនេះគឺស្អាតបងប្អូនកន្លែងខ្លះទៅក៏មានបាក់បែកខ្លះអញ្ចឹងណាបងប្អូនកន្លែងខ្លះក៏កន្លែងខ្លះទៀតក៏នៅស្អាតទាំងមូលអញ្ចឹងណាព្រោះទៅស្អាតណាស់បងប្អូនតើតើបងប្អូនមកមើលផ្ទាល់ឡើងភ្នែកថាមិនដឹងថាវាស្អាតប៉ុណ្ណាយល់ទៅកន្លែងនេះកន្លែងក៏ជាកន្លែងតំបន់ទេសចរមួយដែរបើសិនជាយើងជួយផ្សព្វផ្សាយឲ្យច្រើនទៅនឹងមានភ្ញៀវបរទេសគាត់មកទស្សនាទៅជួយបង្កើតឲ្យបងប្អូនយើងរកចំណូលបានខ្លះខ្លះអញ្ចឹងណាដោយសារតែនៅកន្លែងនេះមានអ្នកលក់មានអ្នកលក់មានអីច្រើនដែរពេលអញ្ចឹងហើយអាចជួយឲ្យពួកគាត់រកចំណូលបានខ្លះដែរអញ្ចឹងមានតាយើងទាំងអស់គ្នាហ្នឹងចូលរួមផ្សព្វផ្សាយទាំងអស់គ្នាទៅនៅអ្វីដែលយើងមានសពថ្ងៃចាបងប្អូនហើយខ្ញុំឃើញមានជនបរទេសណាអត់ដឹងថាជនជាតិអីទេគ្រាន់តែឃើញគាត់រៀងសខ្ពស់គាត់មកដែរហើយឃើញមានដូចជាម៉ានអ្នកពីរបីនាក់ដែរគាត់មកលេងអញ្ចឹងណាហើយប្រាសាទនៅនេះក៏ជាកន្លែងដែរស្រស់ស្អាតមួយសម្រាប់ភ្ញៀវទេសចរឬក៏បងប្អូនយើងដែលគាត់ចូលចិត្តដំណើរកម្សាន្តជុំជុំជុំគ្រួសារអីចឹងណាព្រោះទៅមកកន្លែងនេះក៏អត់អត់នេះដែរលក្ខណៈថាក៏បាត់សេតបាត់ stress ដែរបងប្អូនយើងដើរលេងខ្លះទៅបងប្អូនអើយចាប់ពាក់គេអានោះទឹកមក like សិនតែសំខាន់ដើរលេងដើម្បីបន្តអានេះលក្ខណៈថាយើងលើកទឹកចិត្តឬក៏ផ្ដល់ធម៌ពលឲ្យខ្លួនឯងអញ្ចឹងណាដើម្បីបន្តដំណើរជីវិតទៅមុខទៀតដើម្បីធ្វើការរកលុយសងគេបន្តទៀតអ្នកណាក៏จะពាក់គេដែរបងប្អូនអើយតែសំខាន់ឆ្លៀតខ្លះទៅឆ្លៀតបានចាឆ្លៀតទៅហើយមួយខ្ញុំអ្នកទុកបីមកកូនយំមិនអានរត់ត្រុកមិនក៏ត្រូវទៅមកដែរចាបងប្អូននេះឥឡូវដើរមកដល់ហើយនេះមានឃើញកូនក្រមុំកូនកន្លោះមកគូទៀតណាគាត់មកថតចឹងណាអានេះដូចជាខ្ញុំមកដឹងអាគាត់ថតនេះគេថត pre wedding ឬក៏ថតតាំងមុខរោងទេខ្ញុំបានសួរតែកូនក្រមុំឃើញកូនក្រមុំស្អាតដែរហើយបន្តមកពួកខ្ញុំក៏បន្តដំណើរទៅមុខទៀតដើម្បីទៅប្រទេសហើយអ្វីដែលមិនអស់ចិត្តនោះគឺត្រង់ថាចាគេមានផ្លូវសម្រាប់ឲ្យឡានបើកមកដល់ខាងលើប៉ុន្តែចំណែកពួកខ្ញុំនេះអត់ដឹងនំគ្នាឡើងដើរមកតាមកម្មចដាជើងហ្នឹងឡើងចង់លៀនតាគ្រាន់តែឡើងមកហ្នឹងឈប់នឹងប្រហែលដងទេព្រោះក្តៅផងហត់ផងបើត្រឹមតែត្រឹមតែក្មេងៗអត់អីទេតែមានទាំងមនុស្សចាស់ពីរនាក់ទៀតទៅពេលចឹងហើយប្តីខ្ញុំគាត់ថាចេះម៉ែចាំមើលទៅវិញយប់ហ្នឹងដឹងសម្រាមស្រួលហើយព្រោះអីហត់ហេតុអីបានប្តីខ្ញុំគាត់និយាយចឹងព្រោះរាល់យប់គាត់សម្រានអត់សូវលក់ទេអត់ខ្ញុំអត់ដឹងមិនទេគាត់ចាស់ចាស់គាត់ថាគាត់សម្រានអត់សូវលក់ចឹងណាតែដល់ពេលថ្ងៃនេះនាំម៉ែឡើងភ្នំទៅវិញដឹងគ្រាន់តែដាក់លើកតេលើពុកដឹងតែផឹងហ្មងតនី100%ព្រោះអីហត់ខ្លាំងណាស់ឡើងភ្នំហើយនិយាយទៅនៅកន្លែងនេះគឺចំណេញណាបងប្អូនចំណេញត្រង់ថាចេះកន្លែងហ្នឹងនៅលើភ្នំហ្នឹងគឺមានវត្តអញ្ចឹងអ្នកដែលគាត់មកវត្តហ្នឹងគាត់ធ្វើបុណ្យផងគាត់ដើរកំសាន្តផងទៅចំណេញមែនតើបើសិនជាអភិវឌ្ឍកន្លែងហ្នឹងឲ្យកាន់តែធំទូលាយទៀតណាគឺល្អខ្លាំងមែនតើហ្មងពួកអីនៅនេះមានវត្តផងមានប្រាសាទផងអញ្ចឹងមកធ្វើបុណ្យផងធ្វើបុណ្យរួចក៏យើងដើរកំសាន្តអីចឹងណាបងប្អូនទៅចំណេញខ្លាំងមែនតើហ្មងហើយនេះពួកខ្ញុំចុះទៅហើយបងប្អូនណាចុះទៅលឿនទេប៉ុន្តែបើសិនជាអត់ប្រយ័ត្នក៏អត់កើតដែរពួកអីចុះទៅរៀងលឿនជាងពេលឡើងចាបងប្អូនហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងឯណាបងប្អូនមានខុស ត្រូវលេខណាសូមអធ្យាស្រ័យផងបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់អរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ អូយស្អាតខ្លាំងណាស់តែខាងណាខ្ញុំម្សៅនេះគឺគ្រាន់តែធ្វើមកអត់មុខឲ្យមុខស្អាតណាបើភ្លេចយក remove make up ទៅ cleansing បានទៅវាអាចជួយបណ្ដោះបានមកគ្រាឲ្យយ៉ាងល្អទៀតតោះមើលមួយខ្ញុំសម្រាប់ជួយចាំដោះទុកនេះជួយចាំខ្ញុំអញ្ចឹងដំបូងគឺដាក់ទឹកសំសំមកនេះខ្ញុំមិនអត់ទៅមួយណាមុខខ្ញុំគឺម្សៅហើយចាអូស៊ីកូនយកទុកណាបាត់ហើយកុំឲ្យគេមានជក់គេឲ្យចាអញ្ចឹងខ្ញុំយកវាមកដាក់ជិះមកកុំលូកដៃអីគឺកុំសាច់ម៉ែអ្នកនរចាំមើលយើងមកក្នុងក្នុងយើងមកក្នុងពេលតែមួយទាំង remove ហើយទាំងមុខយើង smooth ទៀតក្នុងពេលតែមួយហ្មងអូយអូយមកសាច់កអូមកសាច់កមករកសាច់មុខចាសាច់ខាងនេះបើសិនជាយើងចង់ remove make up បែបហ្នឹងមិនបាច់អត់មុខទឹកយូរទេធ្វើតែប៉ុណ្ណឹងមើលមើលតែថាសប់ជ្រះអស់ហើយយើងលាងយកតែម្ដងតែមើលមើលហឹមអូខេមើលឡើងអលងឡើង smooth ហ្មងណា Look at this អ្នកទាំងអស់គ្នាមុនពេល make up ណាលក្ខណៈហៅមានមុនសាច់សសសសតាមគល់គល់រោមហ្នឹងណាគ្រាន់តែលាងអាហ្នឹងហើយភ្លាមអស់លីអស់ភ្លាមមកអត់ចាំបាច់យូរទេអាមុខអាមុនសសគៀនគៀននេះគៀនគៀនជាមួយនេះអស់លីងមកដល់ត្រូវហៅ magic ម៉ាស់មិនត្រូវពួកអីក៏វាលឿនខ្លាំងមែនតើមកជាពិសេសអ្នកដែលអត់សូវមានពេលថែមុខចង់បានមុខដែលស្អាតអត់មានមុនសាច់អាសា make up ត្រូវអត់កុំភ្លេចផងនេះ